យកទ័ពមកច្រើនជាងមុនទៅទៀតដូច្នេះថ្នាក់លើបានបញ្ជូនខ្ញុំឲ្យទៅ មិនយូរនោះទេលោកម្ចាស់ប្រុសនឹងចេញទៅធ្វើសង្គ្រាមជាមួយនឹងចៅប្លន់ទឹកដីហើយ ឯងត្រូវតាមដានគាត់ជា នៅស្ងៀមបើសិនជាមិនចង់ស្លាប់ទេ លោកអ៊ំខ្ញុំគឺជាកូនសម្ោចលោក រជនីថ្ងៃនេះខ្ញុំចង់ប្រាប់ថាខ្ញុំត្រូវចេញដំណើរទៅតាមម៉ាក់ប៉ារបស់ខ្ញុំមួយរយៈគ្រួសាររបស់ខ្ញុំនឹងចេញដំណើរទៅនៅថ្ងៃស្អែកនេះហើយ បងមេតាតើម៉ាក់ប៉ាបងទៅលេងស្រុកមែនទេ អត់ទេមិនបានទៅស្រុកទេគាត់ត្រូវទៅរកស៊ីនៅស្រុកឆ្ងាយគាត់ថាដោយសារតែគាត់បារម្ភពីបងគ្មានអ្នកនៅមើលថែទើបគាត់ចង់យកបងទៅដែរដោយឯងដឹងស្រាប់ហើយថា នៅទីនេះបងគ្មានបងប្អូនសាច់ញាតិនោះទេអញ្ចឹងបើបងមិនទៅជាមួយគាត់បងត្រូវនៅម្នាក់ឯងបើនៅម្នាក់ឯងបងនៅមិនកើតទេ បងតើបានប្អូនមានអ្នកណាលេងជាមួយទៅទៅលេងជាមួយក្មេងភូមិផ្សេងខ្លាចគេធ្វើបាបណាស់មានបងនៅក្បែរមានភាពកក់ក្ដៅព្រោះបងតែងតែជួយការពារប្អូនជានិច្ចម្យ៉ាងប៉ែក៏មិនចង់ឲ្យប្អូនដើរលេងឆ្ងាយរហូតដែរដូច្នេះបើសិនបងទៅបាត់ប្អូននឹកស្លាប់ហើយបងកុំទៅអីបងនៅផ្ទះជាមួយប្អូនបានតែនៅផ្ទះមានបន្ទប់ទំនេរច្រើនណាស់បងចង់នៅមួយណាក៏បានដែរ រជនីបងមិនអាចនៅផ្ទះប្អូនបានទេប៉ាម៉ាក់របស់បងក៏មិនអនុញ្ញាតនៅក្នុងរឿងនេះដែរបើទោះបីជាគាត់អនុញ្ញាតក៏ប៉ាប្អូនមិនឲ្យនៅដែរគំនឹកបងអីត្រឹម2 3ឆ្នាំប៉ុណ្ណោះបងនឹងត្រឡប់មករកប្អូនម្ដងទៀត បងនៅជាមួយប្អូនទៅណាបងណាប៉ាប្អូនស្រឡាញ់អូនណាស់បើសិនប្អូនសុំគាត់ប្រកាសជាគាត់ឲ្យបងនៅហើយ អត់ទេកុំរំខានគាត់អីហើយម្យ៉ាងបងក៏អត់ចេះនៅឆ្ងាយពីពុកម៉ែដែរ អញ្ចឹងបងអត់នៅប្អូនទេហង កុំនិយាយអញ្ចឹងអីទោះទៅដល់ទីណាក៏បងនឹកប្អូនដែរយើងរស់នៅមួយគ្នាច្រើនឆ្នាំមកហើយទ្រាំបន្តិចទៅ បងនឹងត្រឡប់មករកប្អូនវិញ បងសន្យាណាកូនរជនីមកមកញ៉ាំបាយកូនបាយរៀបចំហើយហើយ ចាពុក ឆាប់ទៅទៅប្អូនពុកប្អូនហៅហើយបងក៏ត្រូវទៅរៀបអីវ៉ាន់ដែរកុំភ្លេចបងណា បងនៅមួយផ្លែតទៀតបានអត់ប្អូនចង់ចង់ចាំរកបងនៅពេលវេលាដែលមាននៅពេលនេះឲ្យដិតជាប់ក្នុងអារម្មណ៍ទុក បានបានប្អូនមួយសន្ទុះក្រោយមកលោកតាលុនក៏បានហៅរជនីម្ដងទៀតលើកនេះគាត់បានដើរចុះពីលើផ្ទះសំដៅមករកនាងនិងនិយាយថាយូរម្ល៉េះកូនកូននៅធ្វើអីហ្នឹង ចាពុកកូនទៅលើហើយចាំបន្តិចពុក កូនមិនសប្បាយចិត្តរឿងអីមែនទេទើបកូនមិនញ៉ាំបាយបែបនេះណាធ្វើឲ្យកូនស្រីប៉ាខឹង អត់ទេប៉ាដោយសារបងមេតាគាត់ត្រូវទៅឆ្ងាយជាមួយប៉ាម៉ាក់គាត់នៅថ្ងៃស្អែកដូច្នេះគ្មានអ្នកណាលេងជាមួយកូនទេ កុំគិតច្រើនខ្លាំងពេកនៅមានប៉ាដែរតើអត់មាននរណាគេលេងជាមួយកូនប៉ាអាចលេងជាមួយកូនបានតើ ប៉ារវល់រហូតហ្នឹងមានពេលណាមកលេងជាមួយកូនបើប៉ារវល់ប៉ាទៅចុះមិនអីទេ លើកបងវាមកឈ្លានពានទឹកដីរបស់យើងទៀតហើយមកលើកនេះវាយកទ័ពមកច្រើនជាងមុនទៅទៀតដូច្នេះថ្នាក់លើបានបញ្ជូនខ្ញុំឲ្យទៅមុន អឺអញ្ចឹងថែរក្សាខ្លួន យូរនោះទេលោកម្ចាស់ប្រុសនឹងចេញទៅធ្វើសង្គ្រាមជាមួយនឹងចៅប្លន់ទឹកដីហើយ ឯងត្រូវតាមដានគាត់ជាសម្ងាត់បន្តទៀតហើយត្រូវចាំថាប្រសិនបើគាត់មានបញ្ហាអ្វីឬជួបគ្រោះថ្នាក់ណាមួយត្រូវបញ្ជូនដំណឹងឲ្យយើងជាបន្ទាន់ បាទលោកស្រីម្ចាស់ ឆាប់ទៅទៅកុំភ្លេចអ្វីដែលយើងបានប្រាប់បើឯងហ៊ានតែផ្លត់ស្នៀតយើងនឹងដាក់ទោសឯងជាមិនខានជាពិសេសត្រូវបញ្ជូនកូនចៅរបស់យើងតាមជួយការពារកូនស្រីយើងផង បាទលោកស្រីម្ចាស់តែតើខ្ញុំត្រូវបញ្ជូននរណាទៅជួយការពារអ្នកទាំងតូច រឿងនេះឯងចាត់ចែងតែខ្លួនឯងទៅបើមិនចឹងទេបញ្ជូនកូនកុជសីទៅទៅព្រោះកូនស្រីរបស់យើងជួយចិត្តចិញ្ចឹមសត្វឆាប់ទៅទៅបើមានបញ្ហាអីឆាប់បញ្ជូនដំណឹងមកភ្លាម ទទួលបញ្ជាលោកស្រីម្ចាស់ខ្ញុំនឹងធ្វើឲ្យបានល្អទុកចិត្តលើខ្ញុំចុះ ឯងនៅកូនផងខ្ញុំទៅមើលខាងមុខបន្តិចមើលទៅមិនអាចទៅមុខបានបន្តទៀតបានទេ ចាប្រយ័ត្នប្រយែងណាពុកវា អឺខ្ញុំដឹងហើយ មានរឿងអ្វីពុក ពុកមិនប្រកបនោះទេចាំពុកទៅមើលសិន កូនចូលមកក្នុងឡានជាមួយម៉ែឯងសិនមកឈប់មើលទេសភាពអីទៀតទៅនៅខាងមុខកងទ័ពរបស់យើងអាចនឹងកំពុងតែប្រឈមមុខជាមួយនឹងចៅឈ្លានពានហើយ បាទឆាប់មកវិញពុក មេតាឆាប់មកក្នុងឡានមកកូន បាទម៉ែ បន្ទាប់ពីលឺយន្តហោះទម្លាក់គ្រាប់បែកនៅក្បែរនោះធ្វើឲ្យលោកតាវងមានអារម្មណ៍ភ័យខ្លាចជាខ្លាំងបន្ទាប់មកក៏រត់មកយ៉ាងត្រហេតត្រហប់មករកកូននិងប្រពន្ធវិញ ឯងឯងឆាប់នាំកូនទៅលាក់ខ្លួនសិនទៅឬក៏ត្រឡប់ទៅក្រោយរកទីតាំងសុវត្ថិភាពទៅមើលទៅសភាពការមិនស្រួលនោះទេខ្ញុំចេញទៅជួយបងប្អូនកងទ័ពនៅជួរមុខសិន ចាស់ឯងកុំបារម្ភនឹងខ្ញុំណាខ្ញុំនឹងមើលថែកូនឲ្យបានល្អតែឯងត្រូវចាំថាទោះមានរឿងអីក៏ដោយត្រូវតែត្រឡប់មកផ្ទះវិញរកខ្ញុំនិងកូនពួកយើងចាំឯងមកបាយជុំគ្នាណា កុំបារម្ភអីពួកវាមិនអាចធ្វើអីបងបានទេជីវិតមួយនេះទុកសម្រាប់តែអូននិងកូនប៉ុណ្ណោះគ្មាននរណាម្នាក់អាចយកវាទៅបាននោះទេ ពុកត្រូវមកវិញណាកូនរងចាំពុករហូត ពុកមកនៅកូនត្រូវចេះស្ដាប់បង្គាប់និងធ្វើជាក្មេងល្អហើយជួយមើលថែម៉ែកូនផងពុកសន្យាថាពុកនឹងមកវិញមកជុំម្ដាយនិងកូនវិញ លោកតាវងបានផ្លាស់ប្ដូរសម្លៀកបំពាក់ជាកងទ័ពនិងកាន់អាវុធរត់ចេញទៅសង្គ្រាមបានចាប់ផ្ដើមធ្វើឲ្យប្រជាជនរាប់រយរាប់ពាន់គ្រួសារចាក់ចេញពីលំនៅឋានដើម្បីស្វែងរកកន្លែងសុវត្ថិភាពក្មេងខ្លះត្រូវវង្វេងឪពុកម្ដាយដោយសារតែម្ដាយឪពុករបស់ពួកគេភ័យស្លន់ស្លោរត់ចូលត្រង់សេអំវងនៅពេលដែលចូលទៅដល់ភូមិអ្នកស្រុក ក៏ឃើញពួកគ្នាដេញតាមអ្នកស្រុកដើម្បីបាញ់ប្រហារគាត់ទ្រាំប្រមាណក៏ដកកំភ្លើងបាញ់ពួកវាស្លាប់អស់ម្នាក់ ចំណែកឯពួកវាម្នាក់ទៀតមិនបានចាប់អារម្មណ៍នៅតែដេញតាមប្រជាជនដើម្បីបាញ់ប្រហារធ្វើឲ្យស្លាប់អស់ម្នាក់ហើយបន្តដេញបាញ់អ្នកផ្សេងៗទៀតរត់ចូលព្រៃបាត់សម្ោឆឹង នៅស្ងៀមបើសិនជាមិនចង់ស្លាប់ទេ លោកអ៊ំខ្ញុំគឺជាកូនសម្ោចលោកអ៊ំលុនបានបញ្ជាខ្ញុំឲ្យមកជួយលោកអ៊ំគាត់នឹងមកតាមក្រោយ សំណាងឲ្យឯងជាយើងមើលទាន់កុំអីបែកស្ទះក្បាលបាត់ សុំទោសលោកអ៊ំដែលមកស្ងាត់ស្ងាត់ ក្រោយមកលោកអ៊ំលុនក៏មកដល់ហើយកងទ័ពពួកឈ្លានពានក៏មកដល់ដូចគ្នាលើកនេះវាមកកាន់តែច្រើនជាងមុនក្រោយមកលោកអ៊ំលុនក៏មកដល់ហើយកងទ័ពពួកឈ្លានពានក៏មកដល់ដូចគ្នាលើកនេះវាមកកាន់តែច្រើនជាងមុនឃើញដូច្នេះលោកអ៊ំលុនក៏ឲ្យលោកអ៊ំវងចាក់ចេញទៅមុនហើយទៅការពារអ្នកភូមិគាត់នៅទីនេះជួយទប់ស្កាត់ពួកវាកុំឲ្យរលទៅមុខជាមួយនឹងកូនសម្ោចក្រោយលោកអ៊ំវងទៅបាត់មួយសន្ទុះកូនសម្ោចក៏ត្រូវគ្រាប់ស្លាប់ចំណែកឯអ៊ំវងក៏ត្រូវរបួសធ្ងន់ធ្ងរទោះយ៉ាងណាកងទ័ពឈ្លានពានទាំងអស់ក៏ត្រូវអំលុនសម្លេះគ្មានសល់ប៉ុន្តែចុងក្រោយអំលុនក៏ត្រូវសន្លប់ក្រោយពីអំលុនសន្លប់ដោយសាររបួសធ្ងន់ធ្ងរក៏លេចចេញនៅនិរតីមកជួយសង្គ្រោះហើយក៏នាំយកគាត់ចាក់ចេញបាត់ទៅ